សោតប៉ុណ្្នឹងសិនលកាត់កែខ្ញុំយកពីពូសាត់មកដល់ចៃដល់បាននេះមិនបាច់ទៅវាអត់ខលនៅមកចាក់ចឹងអូអានេះជាប្រភេទថ្មហ្នឹងមិនសិនទៅចាក់ទៅណាWhat?
បើរាយប្រភេទអីគឺវាតាក់តោមានមែនបងបើវាឡាពណ៌ប៉ុន្តែវាជាប់ជាមួយនឹងថ្មផ្សេងផ្សេងណាដូចប្រភេទយ៉ាងណាស់ម៉ាក់យកខំប៉ុណ្ណឹងខ្ញុំចេញមកទាំងអស់ហ៎អញ្ចឹងឆានកាវាជាប់តាពាក់កដាលអីចឹងណាមួយជ្រុងចឹងមានអីសាច់ថ្មហ្មងថ្មហ្មងណាកាត់មកឃើញសាច់វាស្អាតហ្នឹងស្អាតសាច់វាស្អាតហើយថ្មហ្មងឆ្នៃពីកម្មតែណាអាហ្នឹងគឺគេឆ្នៃពីកម្មពីកម្មទៅពីអីទៅណាសាច់ពណ៌ឯងសាច់ជំនួសហ្នឹងគាត់ជាសុខគាត់ហ្នឹងអូនអាហើយសាច់វាស្វិតមកដល់ចាំឆ្នៃមកក៏អត់ស្អាតស្អាតមានស្អាតមានពុំនេះឆ្នៃគឺឆ្នៃណាការទេការទេថានេះយើងឆ្នៃបាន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 អាចុងនេះទៅទៀតចុងបើចុងនេះទីបានប្រហែលជា6លីប៉ុណ្ណឹងតែខាងនេះអត់ឆ្នៃកៅទេចាំញ៉ាឆ្នៃប្រហែលសល់6លីចាំស្វារកកតែប៉ុន្តែស្វាដាច់ដាច់ប៉ុន្តែច្រើនតែទូទៀតមិនថាប៉ុនប៉ុនតែធូបឡើងបាទប៉ុនសំខាន់តែឡប៉ុន្តែសាច់វាស្វាដាច់ស្អាតឡងសាច់ឡកុំឲ្យសាច់សរសៃសរសៃជាប់ធូបជាប់អីចឹងបើសិនជាពេចមែនគូវាមានតម្លៃដែរចាំថោកទៅបានខ្លាំងដោយសារវាមិនមែនជាសាច់ឡទេសាច់ឡខ្ញុំមើលតែកញ្ចក់មិនចឹងសាច់របស់វាវាចឹងអត់មានប្រភពអត់មានស្នាមក្នុងទេវាសាច់ស្អាតសាច់ក្បោះនេះមានរបស់មកកាន់
បាទនឹងកំហុសមកកម្មគឺនៅតែវាជាសាច់ដបងបាទតែមើលចប់យើងវាអត់ដែរចាំអានេះជាសាច់ចប់បាច់អីអត់ដែរហើយសាច់ពេញវិញយើងគ្រាន់តែដាក់កុកលោកឈ្មោះពេញមកតែបើសិនជាលោកកំហុសចាស់ហើយបានតែឈ្មោះតែមិននេះអានេះជាប្រភេទដបងទេតែដបងបាយនឹងកំបាយនឹងសាច់វាហឹមចឹងវាជឿនឲ្យតែពេញខ្មែរណាពេញខ្មែរយើងគឺបាយលិនហើយស្អាតយើងដាក់ថ្ងៃមុនដុំថ្មអញ្ចឹងមានជាលោហៈចុចຕົកលុបចុចចុចຕົកលុបពេញអូហ្នឹងពេលជាប់រ៉ែតែវាអត់មានពលឺចូលជាមួយឡើយបាទសាច់ខ្លាគឺយកសាច់ខ្លាណាគឺយកសាច់ខ្លាហើយមានអីយ៉ាប្រចាំនេះចូលអានេះសាច់ចំនួន